សឹងថាមានការវត្តរីកចម្រើនលឿនមែនតើហើយបាទតំបន់នេះគឺគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះបច្ចុប្បន្នភាពនៅឯអាស្រមតាសុតបាទថ្ងៃនេះឃើញថាមានទឹកឡើងបាទសភាពទឹកគឺឡើងខ្លាំងដោយសារតែមានភ្លៀងពីម្សិលមិញខ្លាំងតែម្ដងគឺនៅតំបន់កំពង់ឆ្នាំងស្រុកល្អៀបអៀនេះបងប្អូនហើយនោះនៅនោះកំពុងតែមានការសាងសង់ទៀតហើយបើសាងសង់នេះពុកម៉ែបងប្អូនតើយើងកុំឲ្យខាតពេលយូរយើងទៅតាមដានជាមួយខ្ញុំនៅទឹកភាពទាំងស្រុងតែម្ដងថ្ងៃនេះបាទបាទនេះគឺជាពុទ្ធបរិស័ទដែលអញ្ជើញមកវត្តបាទឃើញថាថ្ងៃនេះនៅក្នុងអាស្រមតាសុតក៏ដូចជាអាស្រមរបស់បងយ៉ាម៉ានីហ្នឹងគឺមានសភាពជាស្ងប់ស្ងាត់មិនសូវជាអ៊ូអរប៉ុន្មានទេតែស្មើនេះតែគឺគណៈពេលនេះម៉ោងនេះគឺម៉ោងប្រហែលជា8:00អញ្ចឹងពុទ្ធបរិស័ទយើងក៏មិនទាន់ពេញមកច្រើនដែរហើយថ្ងៃនេះដែរជាថ្ងៃសិលផងដែរបងប្អូនថ្ងៃសិលបាទនេះគឺជាវីដេអូនៃការសាងសង់បន្ថែមនៅតាមបលាយទឹកទប់ទឹកដូចជាដាក់ថ្មណាដើម្បីទប់ទឹកផងដែរបងប្អូនទប់ទឹកកុំឲ្យបាក់ដីបាក់អីចឹងណាបងប្អូនអាច follow ឬមួយក៏ subscribe channel ខ្ញុំម្នាក់មួយដើម្បីដឹងពីព័ត៌មានថ្មីៗនៅតែខ្ញុំជួយThank you.
ើយើងទៅមើលទឹកបងប្អូនអស់នៅទឹកមានភាពឡើងបងប្អូនឡើងឡើងអញ្ចឹងពុកម៉ែបងប្អូនឲ្យជើងមកបាត់ហ្នឹងកុំភ្លេចមើលមើលកូនក្មេងផងឥឡូវពួកគាត់ដើរមកលេងមកទឹកអីគឺអាចនឹងលងអញ្ចឹងគឺជារឿងការគ្រោះថ្នាក់យើងមើលថែសារទាំងអស់គ្នានៅកូនរបស់យើងតូចតូចណាបាទឃើញថាមានកម្មវិធីមកមានញឹកមែនតើក្នុងការតាំងតង់នៅអាត្រមរបស់នេះគឺសឹងថាមានការប្រវត្តិរីកចម្រើនលឿនមែនតើហើយបាទតំបន់នេះគឺបងប្អូនជាពុទ្ធបរិស័ទយើងកុំមកបែរនឹងពេលបងប្អូនដែលស្អាតតែនៅលើនេះលើមេភ្លើងអញ្ចឹងវាអាចគ្រោះថ្នាក់ពួកបងប្អូនជាយើងកិច្ចកិច្ចពីតំបន់នេះខ្លះតំបន់នោះគឺអត់អត់សមត្ថភាពទេបាទវីដេអូនេះគឺដល់ទីបញ្ចប់ហើយនៅបច្ចុប្បន្នភាពនៅក្រុមតសុតអញ្ចឹងបងប្អូនកុំភ្លេចសັບនឹង follow ម្នាក់មួយ